បន្តអាយុជីវិតនេះគឺជាសមរតីកាលរបស់ខ្ញុំខ្ញុំចង់ឲ្យពេលវេលាទៅត្រឡប់ទៅក្រោយខ្ញុំពិតជាសោកស្ដាយខ្ញុំគិតថាបងប្អូនមានអារម្មណ៍ដូចខ្ញុំគិតថាចង់បានពេលវេលាត្រឡប់បាទថ្ងៃនេះក៏អូខេជម្រាបសួរថ្ងៃនេះផងដែរគឺមកបង្ហាត់បង្រៀនអំពីក្បាច់សៀកមួយដែលអ្នកប្រឡងកូនថៃឡែនលេខ1អ្ហ៎មិនលេខ1ទេគាត់មិនបានជាប់ទេនិយាយរួមអឺគេហៅថាសៀកថាសកម្មដែលថាបងប្អូនតែងតែខមមិនចង់ឲ្យខ្ញុំបរៀនអញ្ចឹងណាពីមុនខ្ញុំអត់បរៀនដោយសារខ្ញុំប្រាប់បងប្អូនហើយថាដោយសារបងមីស្ទ័រហ្វ្រីគាត់លក់អញ្ចឹងគាត់ក៏បរហាខ្ញុំក៏បរហាដោយសារគាត់លក់អញ្ចឹងយើងមិនអាចរំលោភកម្មសិទ្ធិបញ្ញារបស់គាត់ទេដោយសារខ្ញុំធ្វើវីដេអូបរហាហើយអញ្ចឹងកន្លែងបងនោះគាត់ចំអកដូចថាគាត់និយាយលក្ខណៈមកផុស Facebook មកគាត់អ្នកទៅប្រឡងទៅលេងជាងឯងគាត់ផុសរឿងឌឺដាក់ខ្ញុំថាអូស្អីគេសមអតីតកាលគ្រូគណិតនិយាយចង់ចំអកមើងងាយខ្ញុំថាអូមិនចេះក្បាច់គាត់ខ្ញុំថាគាត់អាសៀកហ្នឹងគឺជាសៀកបរទេសទេចេះពីបរទេសដែរទេយើងក៏មកនិយាយមកអួតក្អេងក្អាងថាចេះក្បាច់សៀកបន្តិចបន្តួចទៅយើងយកទៅចង់វាយប្រហាមើងងាយគេបើថាបើតាមសម្រាប់ខ្ញុំវិញណារឿងសៀកប៉ុណ្្នឹងខ្ញុំមិនដែរចង់លាក់បងប្អូនទេខ្ញុំចង់ឲ្យកូនខ្មែរមានចំណេះចេះដឹងអស់គ្នាមិនតែយកដើម្បីតែប្រយោជន៍សុទ្ធទេពេលខ្លះបងដេវីតគាត់ខមមិនគាត់ថាសៀកខ្លះក៏យើងត្រូវលាក់ក៏លាក់ទៅយើងមិនលាក់ក៏អត់ទៅក៏គាត់ប្រហែលដែរគាត់មានយោបល់ល្អល្អដូចបងមីស្ទ័រហ្វ្រីគាត់ខមមិនសួរដែរថាកន្លែងណាល្អយើងធ្វើទៅកន្លែងណាមិនល្អយើងវាប៉ះពាល់ដល់គេយើងមិនធ្វើទេនិយាយរួមខ្ញុំបើថាចំពោះបងមីស្ទ័រហ្វ្រីគឺគាត់តែងខមមិននិយាយលេងជាមួយខ្ញុំក៏ខមមិនទៅគាត់លេងអញ្ចឹងណាអឺខ្ញុំឃើញគាត់ប្រហែលថ្ងៃមុនហ្នឹងក៏គាត់បរហាពីក្បាច់ហ្នឹងដែរអឺទៅហ្វេនរបស់គាត់ហ៎អញ្ចឹងថ្ងៃហ្នឹងក៏ខ្ញុំធ្វើក្បាច់ហ្នឹងដើម្បីជូនទៅអ្នកដែលគាត់មើលវីដេអូខ្ញុំផងដែរបាទបើថាវីដេអូនេះគឺខ្ញុំធ្វើផងបងមីស្ទ័រហ្វ្រីក៏ធ្វើផងដែរឥឡូវអឺសាប់អឺមើលបានចូលទៅមើលហើយបើថាបងមីស្ទ័រហ្វ្រីក៏គាត់ធ្វើដែរបើបានចូលមើលខ្ញុំហើយចូលមើលគាត់ផងបើថាជួយ Subscribe គាត់ផងព្រោះវីដេអូរបស់គាត់អឺ Channel របស់គាត់យូរឆ្នាំហើយអឺទឹមតែ 14k ទេឥឡូវទៅម្លងអញ្ចឹងបងប្អូនជួយទៅចុចជីវគាត់ម្នាក់មួយផងបាទអញ្ចឹងឥឡូវខ្ញុំនឹងបង្រៀនក្បាច់នេះទៅបងប្អូនទាំងអស់គ្នាគាត់ជាដំបូងខ្ញុំសមរដ្ឋកាលបាទខ្ញុំត្រូវមានទូរស័ព្ទដៃមួយគ្រឿងឥឡូវមានទូរស័ព្ទដៃទូរស័ព្ទដៃមួយ iPhone មកអញ្ចឹងទូរស័ព្ទនេះគឺខ្ញុំប្រើ iPhone គឺខ្ញុំចុច iPhone អញ្ចឹងខ្ញុំត្រូវការដោះសោពី iPhone ហ្នឹងមក iPhone របស់គាត់អញ្ចឹង iPhone នេះវាមានកាសោះអញ្ចឹងលេខនៅក្នុងកដានេះគឺខ្ញុំតសេគិតទុកមុនបើថាទីទឹកខ្ញុំនឹងបើកបរហាមកអូខេតែអ្វីនៅពេលនេះគឺខ្ញុំចូលទៅក្នុងកាសោះចុចកាសោះខ្លួនឯងឥឡូវចុចខ្លួនឯងពីខ្លួនឯងណាពេញចិត្តលេខឥឡូវខ្ញុំអ្នកចុចក៏បានដែរឥឡូវខ្ញុំសូមចុចខ្លួនឯងពេញចិត្តលេខប្រមាណឥឡូវថាអ្វីដែលបងអូនឯងស្រឡាញ់លេខប្រមាណ2លេខ16ឥឡូវខ្ញុំចុច16បាទ16 2លេខទៀតស្រឡាញ់2លេខទៀតលេខអី25បាទគឺខ្ញុំធ្វើតាមគាត់ហើយរួចខ្ញុំនឹងបង្រៀនពីវិធីនៃការលេងសៀកនេះអញ្ចឹងខ្ញុំត្រូវការគុណណាបាទឲ្យគុណនឹងប្រមាណ66អូខេ66គុណនឹងប្រមាណទៀតក៏បានឲ្យគុណនឹងប្រមាណ86 66គុណនឹង86មើលខ្លួនឯងណាបាទឲ្យគុណហើយបិទភ្នែកចុច3-4លេខបិទភ្នែកចុច3-4លេខទៅអូខេបានអូខេគាត់បិទភ្នែកចុច3-4លេខនឹងហើយ
អឺអញ្ចឹងយើងចុចសញ្ញាស្មើមកចុចសញ្ញាស្មើស្មើនឹងប្រមាណឃើញប្រមាណ2000 2001ទៅ2190អឺ20កត់0 1190បាទឥឡូវយើងចុចបើកបើកបើកមកបាទអូខេអញ្ចឹងអឺ20កត់0 1990កត់ត្រូវអត់ត្រូវបងត្រូវអូខេអញ្ចឹងអាកន្លែងនេះផងដែរគឺនេះវានឹងខ្ញុំនឹងបង្ហាញនៃក្បាច់នេះតោះឥឡូវទៅមើលការបង្រៀនរបស់ខ្ញុំទាំងអស់គ្នាបាទអូខេជំរាបសួរបងប្អូនថ្ងៃនេះផងដែរគឺខ្ញុំចង់មកបង្ហាត់បង្រៀនពីអំពីក្បាច់ស្រមោចអតីតកាលបាទក្បាច់នេះផងដែរគឺយើងត្រូវតែមានទូរស័ព្ទមួយគ្រឿងដែលប្រើប្រតិបត្តិការដោយប្រព័ន្ធ iOS បាទ Android គឺយើងធ្វើអត់កើតទេយើងធ្វើបានតែ smartphone ទេសម្រាប់ក្បាច់នេះដែរគឺចេញយូរហើយតាំងពី series iPhone 4តែដោយសារពីមុនខ្ញុំអត់បានបង្ហាត់បង្រៀនដោយសារបង Mr. Free បាទខ្ញុំគាត់លក់ចំនួន5ដុល្លារអញ្ចឹងយើងមិនអាចរំលោភកម្មសិទ្ធិបញ្ញារបស់គាត់ទេបាទព្រោះក្បាច់សៀកគាត់សិតតែល្អល្អដែរបើគាត់លេងសម្ដែងក៏គាត់សម្ដែងមិនល្អដែរ Mr. Free គឺគាត់ចេញមកដំបូងគឺគាត់ល្បីខ្លាំងណាស់បាទអញ្ចឹងគឺខ្ញុំអត់ហ៊ានរំលោភកម្មសិទ្ធិបញ្ញាដែលថាគាត់ត្រូវការលក់អញ្ចឹងបើគាត់បង្រៀនខ្ញុំក៏បង្រៀនដែរឥឡូវតោះឥឡូវក្បាច់នេះយើងចេះពីបរទេសទេដោយសារយើងចង់បង្ហាត់បង្រៀនទៅបងប្អូនអ្នកដែលគាត់ចង់ចេះបានកន្លែងនេះផងដែរគឺយើងប្រើតែទូរស័ព្ទដៃមួយគ្រឿងបាទទូរស័ព្ទ smartphone របស់យើងហ្នឹងប្រើឲ្យតែប្រភពពួក iPhone គឺយើងធ្វើបានហើយអញ្ចឹងជាដំបងដៃគឺខ្ញុំមានទូរស័ព្ទអញ្ចឹងខ្ញុំត្រូវការអូសតែខ្ញុំចង់បង្ហាត់បង្រៀនបងប្អូនអញ្ចឹងកន្លែងនេះផងដែរគឺយើងត្រូវតែមានកែសូទូរស័ព្ទរបស់យើងមិនមែនអត់ទេច្បាស់ជាមានហើយទូរស័ព្ទទាំងអស់ច្បាស់ជាមានកែសូហើយឥឡូវកម៉ោយខាត់ពេលយូរខ្ញុំនឹងចូលទៅកន្លែងកែសូបាទនេះគឺជាកម្មវិធីរបស់ខ្ញុំហើយណាបាទកន្លែងកែសូនេះដែរគឺខ្ញុំត្រូវការតែជ្រើសលេខដែលខ្ញុំត្រូវការសេវទុកបាទថាត្រូវការសេវទុកហើយទូខ្ញុំចុចចេញក៏វាអត់មានជាបញ្ហាដែរលេខអំបញ្ញមិញគឺខ្ញុំដែលខ្ញុំគិតទុកមុនណាបាទថាយើងគិតទុកមុនដែលថាយើងអាចដឹងមុនអញ្ចឹងណាអញ្ចឹងគឺយើងប្រើតែលើ iPhone ទេបាទគឺលេខ2លេខ0បាទ20កូដ20កូដ01មក1000បាទ1990កូដបាទកន្លែងនេះផងដែរគឺយើងត្រូវចុចសញ្ញាលេខបូកជាដំបូងបំផុតគឺយើងចុចបូកបាទចុចបូកនឹង0បាទថាយើងចុចសញ្ញាបូកបងប្អូនត្រូវចុចសញ្ញាបូកហើយចុច0ចុចលេខ0បូករួចចុច0រួចគុណគុណរួចចុចលេខ0ទៀតបាទបន្ទាប់ពីគុណហើយបងប្អូនចុចលេខ0ហើយបងប្អូនចុចអក្សរ C នៅខាងឆ្វេងដៃអូខេបាទបងប្អូនចុចអក្សរ C នឹងឆ្វេងដៃបងប្អូនចុចចេញហូមបាទកូនយំតិចហើយបាទចុចអក្សរ C ឲ្យបងប្អូនចុចចេញកន្លែង home នេះបន្ទាប់ពីចុច home ហើយបងប្អូនយើងត្រូវការលេងយើងទូទូរស័ព្ទចោលអញ្ចឹងយើងអូសក្រេមអូចោលអូឡើងអញ្ចឹងដល់ពេលយើងលេងអត់បញ្ហាទេបងប្អូនឲ្យយើងលេងយើងអត់បញ្ហាទេសម្រាប់នៃការលេងអញ្ចឹងដល់ពេលយើងលេងយើងចូលទៅកាសូយើងវិញមកដូចថាមិញយើងបាន copy ឲ្យយើងចុច home ក៏វាអត់អីដែរ
បន្ទាប់មកយើងរើសលេខឲ្យគេគុណបាទខ្ញុំសូមធ្វើតាមបងប្រុសនោះ3874អញ្ចឹងណាហើយខ្ញុំធ្វើការគុណដល់ពេលគុណទៅគុណនឹងប្រហែលក៏បានបងប្អូនត្រាច់តែចិត្តបងប្អូនហៅឲ្យខ្ញុំក៏បានដែរខ្ញុំត្រូវការធ្វើការគុណគុណនឹងតាមតែចិត្តបាទតាមតែចិត្តរើស65អញ្ចឹងទៅគុណទៀតទៅបាទចុះសញ្ញាគុណទៀតទៅគុណនឹង97អញ្ចឹងទៅបាទគុណរួចគុណនឹងបិទភ្នែកចុច3ទៅ4 5លេខទៅណាបងប្អូនបិទភ្នែកចុចគុណនឹងប្រហែលក៏បានដែរបាទបិទភ្នែកចុចគុណនឹងស្អីស្អីនេះ3 4លេខទៅ4 5លេខបាទគុណនឹង5លេខហិចបងប្អូនចុចសញ្ញាស្មើបាទចុចស្មើស្នើបងប្អូនឃើញនៅពេលដែលបងប្អូនចុចសញ្ញាស្មើវានឹងចេញលេខដែលបងប្អូនគិតទុកមុនហើយឃើញទេបងប្អូនឃើញលេខដែលគិតទុកមុនអត់នេះគឺជាបញ្ហាដែលលេខខ្ញុំគិតទុកមុនបានថាវាបានកូពីរួចបងប្អូនចុចវាចេញ AC នឹងបានថាវាសាដើមវិញហើយគឺបងប្អូនធ្វើមិនបានទៀតទេបាទតោះតែបងប្អូនរៀបចំវាធ្វើដូចកូពីមិញអានេះវាកូពីតែម្ដងម្ដងហើយអូខេ